រថយន្តកង់តឺន័របើកលឿនជ្រុលទៅបុកម៉ូតូពេញទំហឹងបណ្ដាលឲ្យបរិះម្នាក់ធ្លាយខួចចេញមកក្រៅស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុឯអ្នករួមដំណើរម្នាក់ទៀតរងរបួសធ្ងន់ករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តកង់តឺន័របុកម៉ូតូពេញទំហឹងបណ្ដាលឲ្យបរិះម្នាក់ធ្លាយខួចចេញមកក្រៅស្លាប់នៅនឹងកន្លែងកើតហេតុឯម្នាក់ទៀតរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យហេតុការណ៍ន